សវាកម្មលលស្រីណាងកញ្ញាវិលមកកាន់នេតិព័រមានថ្មីៗពីឆាណែល YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័រមានថ្មីក្តៅក្តៅដែលតាកតងទៅនឹងលំអិតសមាតកិច្ចបើកប្រតិបត្តិការពីនិតទីតាំងលក់គ្រឿងសម្អាង Date Malina ក្រៅជន្ទរងครัวប្របប្រាសធ្វើឲ្យប៉ះពាល់ដល់ស្បែក សមន្តិកាជំនាញគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលคล้ายคลายក្រុមហ៊ុនមហាផ្ទៃចូលត្រួតពិនិត្យទីតាំងលក់គ្រឿងសម្អាងមួយកន្លែងជាផលិតផល brand DMLN នៅផ្ទះលេខ472ផ្លូវលេខ Downtown 7ភូមិគោកចំបក់សង្កាត់ចោមចៅទី1ខណ្ឌពោសានជ័យរាជធានីភ្នំពេញក្រុមទទួលពីបណ្ដឹងជនរងគ្រោះប្រើប្រាស់ រងផលប៉ះពាល់ដល់ស្បែកផលិតផល Brand DMLN ដែលគេដឹងថាជារបស់អ្នកស្រី Date Malina អតីតៈប្រពន្ធលោកដួងឆាយត្រូវបានសមាគមបាក់ប្រតិបត្តិការឆ្មော့នៅវិលៀមអោង3រសៀលថ្ងៃទី12ខែមករាឆ្នាំ2022កំឡាងជំនាញបានបញ្ជាក់ការចោទបង្រ្កាបនេះធ្វើឡើងក្រោយទទួលបានពាក្យបណ្តឹងពីជនរងគ្រោះដែលក៏ឡងមកបានប្រាស្រ័យផលធ្វើឲ្យមាន បាទរងផលប៉ះពាល់ដល់រាងកាយនឹងស្បែកជាដើមខណៈម្ចាស់ប្រេនផលិតផល DMLN មានឈ្មោះ Date Malina យ៉ាងណាក្រៅប្រតិបត្តិការកម្លាំងសម្បត្តិការมันបានធ្វើការដកហូតសំភារៈវត្ថុតាំងយកទៅនោះទេនឹងបានដកកម្លាំងរបស់ខ្លួននឹងទៅវិញផងដែរអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទមានអ្នកប្រើផលិតផលហើយមានបញ្ហាស្បែកអញ្ចឹងគេក៏បានដាក់ពាក្យបណ្តឹង បាទប៉ណ្ដឹងអញ្ចឹងសមនតកិច្ចទទួលបានបាពាកបណ្ដឹងរួចក៏ចោះទៅបាទណាក៏ចោះទៅត្រួតពិនិត្យមើលផលលទ្ធផលបាទមើលផលលទ្ធផលអញ្ចឹងតេតតងតនឹងបា program នេះប្រិយមមិនបដពេលនឹងគឺមិនតាន់មានបាការលំអិតឲ្យជាក់លាក់បកស្រាយតាមមួយណឡើទេតេតងតនឹងបញ្ហានេះហើយមកចាស់បណ្ដឹង បានម្ចាស់ពាក្យបណ្ដឹងក៏យើងមិនតន់ដឹងថាមានឈ្មោះអវ័យនោះដែរបានមកទល់នឹងពេលនេះអញ្ចឹងបងប្អូនទាំងអស់គ្នាបានអានថាប័ណ្ណព័ត៌មានក៏មានតែប៉ុណ្្នឹងដែរបើសិនជាលើកទៅលើកលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភិកទុចុះចុងក្រោយ admin standard សូមជម្រាបលា